ជម្រាបសួរបងប្អូនអស់គ្នាជាថ្មីម្ដងទៀតនៅថ្ងៃនេះខ្ញុំបានជំរឿនមានកិត្តិយសក៏មានភាពសប្បាយរីករាយអរុមាដែលយើងបានដឹងដំណឹងថាបងប្អូនយើងមួយចំនួនគាត់បានប្រឡងនឹងគឺថាខ្លះគាត់ធ្វើបានច្រើនមួយចំនួនធំល្អណាស់តាំងពីខែ4មកនេះហើយយើងនឹងបញ្ចប់ការប្រឡងនៅក្នុង EPS Topic 2018នេះនៅខែ7ថ្ងៃ3ហ្នឹងគឺចប់ហើយចូលខែ8ហ្នឹងថ្ងៃនេះខ្ញុំសូមលើកយកពីប្រធានបទមួយទៀតនៃរូបមន្តទី4ដែលយើងថ្ងៃមុនយើងបានបញ្ចប់នៅរូបមន្តទី3បាទថ្ងៃនេះខ្ញុំសូមបង្ហាញអំពីរូបមន្តទី4នេះគឺរូបមន្តហ្នឹងគឺមានកម្មបទគេអាសាប់មកហើយរូបមន្តនេះឯងគឺគេភាគច្រើនគេប្រើលើការណែនាំសេចក្តីណែនាំបាទសេចក្តីណែនាំសំដៅថាឧទាហរណ៍ថាត្រឿនក៏ឈឺគរុសិភិយោសូមជ្រើអ្វីអ្នកបានលើចឹងយើងបកពីស្ដាំទៅឆ្វេងត្រឿនដែលបានលើត្រឿនក៏ឈឺគរុសិភិយោសូមជ្រើអ្វីដែលអ្នកបានលើភាគច្រើនគេប្រើទៅលើការណែនាំនៅពេលយើងប្រឡង EPS Topic នេះថាពីខាងណេតិឡូខោថាចាងអាលម៉ាជុនក៏ស៊ីគ្រូសិបសៀវសូមជ្រើអ្វីដែលត្រឹមត្រូវជាងគេទៅពេញចន្លោះអញ្ចឹងចន្លោះនៅមុខគេអសរនៅមុខគេក៏ប៉ុន្តែជាក់ស្ដែងគឺគេបកនឹកហើយគេវិញបាទអញ្ចឹងខ្ញុំសូមអានយកតែម្ដងនៅក្នុងភាសាកូរ៉េពេលខ្លះគេមិនបានប្រើប្រាស់ប្រធានទេពីព្រោះតែគេមានទម្រង់នៃគេអសាប់គួរសំផ្លូវការនឹងគួរសំក្រៅផ្លូវការរួចជាស្រេចទៅហើយហើយដូច្នេះហើយទើបគេមិនចាំបាច់ដាក់ប្រធានក៏បានដែរឧទាហរណ៍បាទអញ្ចឹងមកថានេះអាកន្លែងនេះរូបមន្តទី4ហ្នឹងណាគឺកម្មវត្តគេអសាប់បាទអូតើវាមានថាក្នុងការនិយាយភាសាអង់គ្លេសហ្នឹងគេមាននៅរូបមន្តគេបានថាជាទម្រង់ក្រៅប្រការទៅហើយឧទាហរណ៍ទី1ខ្ញុំជឿសោជឿសយោណាសូមនេះកន្លែងនេះគេដាក់ថាសូមហើយសូមសរសេរសម្បត្តិណាអញ្ចឹងឲ្យកន្លែងហ្នឹងដូចយើងបញ្ជាក់អញ្ចឹងគេថាខ្ញុំជឿសោជឿសយោណាសូមសរសេរសម្បត្តិអញ្ចឹងកន្លែងហ្នឹងចន្ទជិរឿងនឹងជាកម្មបតសហ្នឹងគឺគេបាយកែសមគិសីដាបាទអញ្ចឹងរកកែសាប់ទាំងឡាយណាប៉ះជាមួយនឹងជូសេអូនេះយើងត្រូវដែរ V R O ជូសេអូណា V R O ជូសេអូគេធ្វើបាយហ្នឹងបានយើងប៉ះជាមួយអាតំណសុំនេះសុំសរសេរសម្បត្តិទី3អរេមុនចាងចាក់សុំ50សៀវណាចាក់សុំ50 C R 5ដាហ្នឹងគឺបំពេញសិបសីអូគឺជាទម្រង់សូមដែរលក្ខណៈបញ្ជាសេយោនោះគឺលក្ខណៈគួសមទេសូមដែរបន្តែគួសមអ្នកដែលធ្វើអ្នកដែលស្ដាប់នឹងគាត់ធ្វើក៏បានមិនធ្វើក៏បានអញ្ចឹងតាមដែលជឿធ្លាប់រៀងពីមុនមកយល់ហើយតើតើនឹងរូបមុននឹងរីឯនេះគឺថាសូមបំពេញប្រយោគខាងក្រោមណាយើងសូមបំពេញប្រយោគខាងក្រោមទី3អរអេចង់តាមមើលសន្តិថាសិបសីអូហើយថាសូមជឿឬចម្លោយអរអេនឹងនៅខាងក្រោមហ្នឹងហើយសូមជឿលើចម្លោយនៅខាងក្រោមសូមជឿលើចម្លោយត្រង់ទៅចំពោះសម្លោយខាងក្រោមនេះយើងកាត់នៃអញ្ចឹងនេះគឺជាទម្រង់ទី5ដែលបងប្អូនទាំងអស់គ្នាទី4សំដៅណាស់ដែលបងប្អូនទាំងអស់គ្នាហើយត្រូវយល់អំពីស៊ីជម្រៅទៅទៅទៅនឹងការប្រើប្រាស់ភាសាកូរ៉េនៅក្នុងទម្រង់ទាំង5ហ្នឹងអញ្ចឹងអរគុណច្រើនសម្រាប់
អាចទស្សនានៅវីដេអូនេះវីដេអូខ្លីៗដែលនិយាយអំពីការបកប្រែភាសាអង់គ្លេសសូមជួយបងប្អូនមានចំណល់អីសូមជួយខមមិននៅក្នុងវីដេអូខាងក្រោមនេះផងសូមជួយ Subscribe ដើម្បីទទួលបានព័ត៌មានហើយនឹងទទួលបាននៅអ្វីដែលថ្មីនឹងចុចរូបកណ្ដឹងដើម្បីទទួល alert នៅព័ត៌មានថ្មីៗក៏ដូចជាវីដេអូថ្មីៗសូមអរគុណសូមជួយ